ហ៎អូនហេអូនកើតអីហ្នឹងចំនួនហ្នឹងចំនួនស៊ីហ្គេមហ៎បងហើយចំនួនស៊ីហ្គេមទៅថៃកូនយើងក្នុងពោះទាំងពីរហ្នឹងណាគ្រប់ត្រូលស៊ីហ្គេមខ្លាំងគ្រាន់តែកូនគ្រប់ត្រូលស៊ីហ្គេមអូនឯងចេញចាញ់តាមមាត់កូនយើងកំពុងតែធ្វើកម្មវិធីទទួលភ្លើងអាគីជ័យអូយ៉ាបងបងមើលអាបងមានភ្លើងគប់អាគីជ័យហើយអូនអត់មានអញ្ចឹងអូនឯងចង់បានដែរមែនចាអូនចង់បានដែរណេះយកមួយទៅអញ្ចឹងអីអូនហើយខាងជំមុនទៀតមុននឹងគប់អាគីជ័យមានតែមួយឯងឥឡូវឡើងដល់ពីរហើយស្អាតឡើងអូយអាបងថ្ងៃនេះយើងប្រកួតវិញ្ញាសាអីគេអាបងថ្ងៃនេះយើងប្រកួតវិញ្ញាសាគុនខ្មែរបងឆ្លាញ់គុនខ្មែរខ្លាំងខ្លាំងអញ្ចឹងពួកយើងត្រូវតែប្រកួតវិញ្ញាសាគុនខ្មែរបងឯងរួចហល់នៅបងរួចហល់ហើយទឹកទី1គូទី1អូយហំតកូនប្រកួតវិញ្ញាសាគុនខ្មែរចប់ឯងនេះឡើងចង់បាច់ខ្ចង់ថ្ងៃបន្តមកទៀតអាឡូជំរាបសួរម៉ែអាចារ្យជំរាបសួរកូនម៉េចថ្ងៃនឹងប្រកួតវិញ្ញាសាអីទៀតកូនអូយថ្ងៃនឹងពួកកូនអាចចង់ប្រកួតវិញ្ញាសាអីទេថ្ងៃនឹងកូនចង់ប្រកុំខាន់សេតប្រកុំខាន់សេតមិនអីទេចាំម៉ែបើកទូទស្សន៍ឲ្យកូនមើលណាអត់ទេកូនចង់ប្រកុំលួនឯងកូនចង់ច្រៀងលួនឯងនេះមីអូនកំពុងតែតែងខ្លួនផាត់មុខចិត្តហើយហើយចិត្តដល់ម៉ោងឡើងច្រៀងហើយអញ្ចឹងម៉ាឯងធ្វើបញ្ជូនឧបករណ៍មកឲ្យកូនបញ្ញាឲ្យបញ្ជូនឧបករណ៍អីកូនម៉ាឯងលេបមេក្រូមកម៉ាឯងលេបធុងបាសលេបម៉ាស៊ីនភ្លើងមកហើយនឹងកុំភ្លេចមួយទៀតម៉ាឯងត្រូវលេបឆាក concert ឲ្យកូនឲ្យម៉ែលេបឆាក concert បាទបើមិនលេបឆាក concert ទេកូនឡើងច្រៀងមិនកើតសាហាវណាស់កូនជើមើម៉ែដារោមើឆាកសិនឆាកប៉ុណ្ណាទៅឆាកនេះធំបោះគេហើយយាយប៉ុន្តែមិនអីទេដើម្បីឲ្យកូនខ្ញុំប្រគំខនសឺតបានខ្ញុំត្រូវតែលេបឆាកទាំងមូលអូនណាអូនបងដឹងថាកូនយើងសប្បាយរីករាយនឹងគ្រប់ត្រួតខ្លាំងជាមួយនឹងស៊ីហ្គេមបងក៏គ្រប់ត្រួតអូនឯងក៏គ្រប់ត្រួតស៊ីហ្គេមដូចតែគ្នាដែរប៉ុន្តែយើងអត់អាចបដិសេធឲ្យកូនយើងប្រកួតនៅក្នុងពោះអូនឯងចឹងទេឥឡូវអញ្ចេះស៊ីហ្គេមនឹងចាំបងអ្នកទៅមើលការប្រកួតវិញ្ញាសាផ្សេងៗមើលរួចហើយបងយកមកនិទានប្រាប់កូនយើងអញ្ចឹងអាចសម្រាប់បន្ទុកអូនឯងបានមួយចំណែកដែរអូយល្អណាស់បងប៉ុន្តែមុននឹងទៅបងឯងជួយលាងចានលាងឆ្នាំងឲ្យអូនផងអូននេះវិពោះធំខ្ជិលងើបតែលាងចានលាងឆ្នាំងអូយកំភៃអូនចាំបងលាងចានលាងឆ្នាំងឲ្យបានបងទៅមើលការប្រកួតមានបបាក់អីលៀងមួយផ្លេតនឹងអូនណោះដោយសារតែយើងប្រើទឹកលៀងចានសាន់ឡៃទឹកលៀងចានសាន់ឡៃដាក់តាមមាត់ដំណក់លៀងចានឆ្នាំងបានលឿនជាងគេរហូតដល់10ដងអ្នកណាអ្នកណាក៏ចូលចិត្តប្រើសាន់ឡៃដែរមានទឹកលៀងចានសាន់ឡៃក្រូចឆ្មាអស់បញ្ហារឿងលៀងចានលៀងឆ្នាំងដោយសារតែទឹកលៀងចានសាន់ឡៃក្រូចឆ្មារូបមន្តផ្សំឡើងពីក្រូចឆ្មា100ដែលអាចជំរះជាតិខ្លាញ់បានលឿនជាងគេរហូតដល់10ដងប្រើទឹកលៀងចានសាន់ឡៃក្រូចឆ្មាសន្សំថវិកានិងចំណេញពេលវេលាដូច្នេះយើងសល់ពេលវេលាទៅបំពេញការងារផ្សេងៗទៀតជាច្រើនទឹកលៀងចានសាន់ឡៃក្រូចឆ្មាមានប្រសិទ្ធភាពជំរះជាតិខ្លាញ់បានលឿនជាងគេរហូតដល់10ដងខ្ញុំចូលចិត្តភាពរហ័សដូច្នេះហើយទៅខ្ញុំជ្រើសរើសយកទឹកលៀងចានសាន់ឡៃត្រឹមតែមួយដំណក់ជំរះជាតិខ្លាញ់លឿនជាងគេដល់ទៅ10ដងខ្ញុំក៏អាចចំណេញពេលវេលាទៅមើលថែហាងក្នុងក្តីសម័យរបស់ខ្ញុំផងដែរទឹកលៀងចានសាន់ឡៃជំរះជាតិខ្លាញ់លឿនជាងគេដល់ទៅ10ដង